បាទជម្រាបសួរសម្រាប់បងប្អូនអំពូមីមីងទាំងអស់គ្នាដែលរស់នៅបាទប្រទេសអូស្ត្រាលីបាទជម្រាបសួរគឺរដ្ឋមេប៊នបាទដែលជាខ្ញុំទាំងអស់គ្នាជាសិល្បករជាតន្ត្រីករបាទត្រៀមខ្លួនទៅសម្ដែងសម្រាប់ការកំដរបងប្អូននៅទីនោះផ្ទាល់តែម្ដងអរគុណនេះជាការហាត់សមក៏ដូចជាបាទ Aku cerah, aku baik, aku cerah.